្នុងលោកដែលធ្លាប់ជួបស្នេហាហើយស្រីសួរទេវតាថាមិនស្នេហ៍អំនេះស្អីមនុស្សដែលធ្លាប់អត់ជាប់ទ្រូងមកជួរៀងអប់ប្រៃគ្មានធម៌មេត្តាប្រឡាយបំបីបំបាំងស្នេហ៍យើងបើអាយបងបងដូចជាសំឡប់ខ្លួនអាយរឿងនេះអូនធ្វើមិនបានប្រមងបាត់មានដំឡៃដំឡៃអាយនេះឯងបានថាពីមុនយើងជួបនេះស្អីជុំពេលតាមគ្នាមានមនុស្សប៉ុន្មានក្នុងលោកដែលធ្លាប់ជួបស្នេហាហើយស្រីសួរទេវតាថាមិនស្នេហ៍អំនេះស្អីអត់ជាប់ទ្រូងមកជារៀងអប់ប្រៃគ្មានធម៌មេត្តាប្រឡាយបំបីបំបាំងស្នេហ៍យើងបើអាយបងបងដូចជាសំឡប់ខ្លួនអាយរឿងនេះអូនធ្វើមិនបានប្រមងបាត់មានដំឡៃដំឡៃអាយនេះឯងបានថាពីមុនយើងជួបនេះស្អីទុំពេលតាមគ្នាប៉ុន្មានក្នុងលោកដែលធ្លាប់ជួបស្នេហ៍ហើយហើយស្រីសួរទេវតាថាមិនស្នេហ៍អំនេះស្អីមនុស្សដែលធ្លាប់អត់ជាប់ទ្រូងមកជារៀងអប់ប្រៃគ្មានធម៌មេត្តាប្រឡាយបំបីបំបាំងស្នេហ៍យើងបើអាយបងបងដូចជាសំឡប់ខ្លួនអាយរឿងនេះអូនធ្វើមិនបានប្រមងបាត់មានដំឡៃជុំនេះស្អីជុំពេលតាមគ្នាមានមនុស្សប៉ុន្មានក្នុងលោកដែលធ្លាប់ជួបស្នេហ៍ហើយហើយស្រីសួរទេវតាថាមិនស្នេហ៍អំនេះស្អីមនុស្សដែលធ្លាប់អត់ជាប់ទ្រូងមកជារៀងអប់ប្រៃគ្មានធម៌មេត្តាប្រឡាយបំបីបំបាំងស្នេហ៍យើងបើអាយបងបងដូចជាសំឡប់ខ្លួនអាយ